បាទគោរពជំរាបសួរអំពូមេងលោកយាយលោកតាលោកពុកអ្នកម្ដាយសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីរាប់អានបាទថ្ងៃនេះដល់ធ្វើផ្ទះលោកយាយឥឡូវដល់ម៉ោងបាយហើយនេះជាងក៏ខាងនេះហើយលោកយាយក៏ពិសាបាយក៏ដែរបាទនេះលោកយាយពងពិសាបាយដែរបាទនេះលោកយាយបាទលោកយាយមកពិសាបាយហើយលោកយាយមែននៅខាងនេះបាទពងសាបាយដែរសាចោលោកយាយអត់អីទេបាទបាទនៅលោកយាយយាយនៅខាងនោះបាយលាយមកចិត្តបាទបាទនេះលោកយាយពងសាបាយដែរបាទហើយឡើងមកមើលក្រុមជាងម្ដងបាទជាងបងវ៉េតបងគិនភូមិហើយបងអូនណាលាច់ហើយខ្ញុំក៏ពោបាយហត់ទឹកឯដែរបាទចាំកាលទៀតមកដឹងទៅណាដល់វាលដល់អីណាពោទឹកបាទយើងខ្ជិលខ្ជិលដាក់ចានដាក់ឆ្នាំងមកទិញប្រអប់គេមកមកទិញបាយប្រអប់ហ្នឹងសោះពិបាកយាយលៀងទឹកចលក់បាទយើងហត់ដល់អ៊ំអ៊ំបងពូអីនេះបាទអត់មានសម្ភារទេបើគុំតែហៅអង្វផងអីផងឲ្យថាឈប់សិនទៅហូបបាយសិនទៅអត់ចង់សម្ភារទៀតបាទចង់ហើយហត់ទេអ៊ំអ៊ំហត់អត់អ៊ំអមអមើយអត់អត់អត់អីទេអរេម៉ងសម្រាប់ដាក់តិចតិចទៅកៅមួយបាយបាទអត់អីទេបាទទៅកម្លាំងនេះតែនឹងដាក់អស់ប្រហែលនេះទៀតអត់មួយអាចក្រៅមួយបាទខ្ញុំបើឆាក្រៅមែនបាយបាយឆាក្រៅមន់បងប្អូនបាទហ្នឹងមួយទៀតមន់បាទជាង3នាក់ហើយនេះប្រធាន4បាទធានជាតិធានជាតិបាទអីទេសភាពអំពូមេងបាទក្រុមដើមស្័យចេះបាទជាក់ស្រួលអោយជាងហូបមុនសិនណាខ្ញុំចាំហូបតាមក្រោយហូបតាឡើងកំភៃនោះវាຕົកបាយឲ្យមកប្រអប់ដែរតាបែរនោះអឺទៅបត់ជើងមិនទេតាំងបាពោះមែនអីកងគាត់មិនប្រកាន់ទេគួយបត់ជើងធ្វើទៅទៅដឹងប្រពន្ធខ្លាចគេមកឲ្យកូនហើយពេលអីតែគេថាម៉េចពេលតែដឹងប្រពន្ធបាត់ជើងឲ្យក្មេងប្រាប់ថាប៉ែនណាកូនអើប៉ែនណាក្មួយអីទេបាត់ជើងដល់ពេលកាហើយកាហើយបានកូនមួយមានអីប៉ែនភ្នែនទល់មកអើក្មេងទៅយកបាយនោះយកបាទតែមានស្នាដៃទាំងអស់ជួយបានជួយធ្វើតែលោកយាយបើអត់មានគាត់ទេលោកយាយនេះគាត់ឈ្មោះឈ្មោះអំពូមេងតស៊ូប្រឹងប្រែងណាស់លោកយាយជួយថតវីដេអូបាញ់ទៅឲ្យពុតៈផងបាញ់ឲ្យខ្ញុំផងហើយផ្សព្វផ្សាយហើយគាត់នៅលើដំណឹងថាសប្បុរសជននៅខាងទីក្រុងពោមណានៅក្រៅប្រទេសជួយលោកយាយអូទៅវល់បណ្ណាក៏ដោយសុខចិត្តជិះមកប្រាប់លោកយាយបាទមកឲ្យដំណឹងលោកយាយហើយពូហើយអ៊ំនេះជាងគេហៅជាងតាន់ចិត្តគាត់លើថាអូរកធ្វើផ្ទះលោកយាយខ្ញុំមិនតាន់បានមកងរករកផ្ទះលោកយាយហើយបាត់ហើយផឹកមិញធ្វើផ្ទះបាយហ្នឹងបងថាពូឯងធ្វើផ្ទះបាយឲ្យលោកយាយមួយទៀតមកដល់រុះខ្ទេចនឹងបានគេហៅថាបាយលាស់ដកលាស់បាទអត់មានព្រះអង្គយូរទេលឿនមែនតើអ្ហ៎
ោកទិញមីផ្សារនឹងហូបតែលោកយាយបាយយើងតាមមុខហ្នឹងបាយបាយខ្ញុំមកអបដែរអបបាយដែរដាក់ជើងកាមេរ៉ាចោលអ៊ំពូមីងដាក់អីមន់បាយមន់នេះដាក់មិនទៀតទេតែកម្លាំងចំណិញអញ្ចឹងជូតមុខក៏បានជូតដៃក៏បានបកកាប់អស់នេះអាតូក៏បានអស់នៅបួនដៅម្ដងហ្នឹងពីមុខក៏ពីក្នុងយកទុំទុំខ្លួនដើមចាំណាមកជួយធ្វើចាំណាចាំតាផៃតាគេវិញម៉ាយម៉ាយណាំតាតាដូចនេះតាតាផៃតានឹងសាននងនេះតាដូចនេះណាខ្ញុំតាយមួយនេះអត់ខ្ញុំកំលងគាត់ដល់ដែរហ្នឹងដែរយកមិនភ្លៀងមកមកយកដល់ហំលើលុបបាត់ហ្នឹងមិនភ្លៀងហ៎នេះគឺភ្លៀងអាភ្លៀងមិនភ្លៀងណាយកមិនភ្លៀងណាគេគាត់ទេអាភ្លៀងអាពេលមិនថោទៅទៅស្អាតទៅពេលអូងឹងពេលខ្ញុំមកមកតណាមិនមកបាត់ហ្នឹងហ្នឹងហ្នឹងពេលហ្នឹងណា
មើលបងព្រឹងដល់ប្តីធ្វើតាមព្រឹងខ្ចូលមកព្រឹងមិនទេជួកូនចៅទុកជួយនេះសុទ្ធជួអើកូនចៅទុកបងម៉ូតូឆ្លងដេកបាយមាត់ដងបើកម៉ូតូកាត់ដងកូនចៅនេះទេបាទទុកអឺមកកាត់តែមិនឲ្យដេញទៀតបើបាត់ទៀតបងណាលើអាពីចេញអា3ចូលអាពីចូលអា3ចេញមែនលើបងតលឿនមកមកកោកាត់ខ្លាំងតែដូចខាងដូចទិញប៉ាស្ពតទុកហើយចាំមកមកយកវាធូបហើយទៅតាមនោះណាទុកបងត្រៃយកដល់បងតែលាប់យ៉ាងហ្នឹងលាប់យ៉ាងមួយប៉ុណ្ណាណាមិនមកវិញហើយចាប់ត្រីទៅទៅប៉ុណ្ណាប៉ុណ្ណាណាដាក់ដល់អូមខ្ញុំតោកចៅមេមួយទៀតហើយខ្ញុំទៅហើយអង្គឯឡោកខ្ញុំបានយើងទៅចាក់ម៉ាល់ទៅធ្វើមកទៀតធ្វើពីវត្តបោចេះមេហូបមែនមេហូបមែនយោទៅទៅមកពេកណាទៅទៅហូបពីនេះដល់ចាប់នេះមួយទាំងវត្តទាំងវត្តមេហូបចាប់ទៀតពីមកប្រូពងនេះរត់កាប់ឡងតតគេអាហងអានេះគេចែករៀងក្នុងអកំអត់ទៅទៅដល់ការធ្វើងាត់មកយុំយកបាយឆ្នាំងក្រោយតាមរៀបមិញរៀងតាមគប់មិញហ្នឹងឯងតាមយកខែមួយចានហ្នឹងអត់បាយខ្លាតាមហាងដែរបាយអាចពីងគូលុក្នុងហូបកាសាពីណល់ថាថ្មីគុំកាដែរជួរងដងមួយទៅតែតាមដងទូចឹងគាត់វិញអញដេកមុំវិញមកធៀងចាំដើមមុំដល់លួចមកដងមុំឡើងដេកមុំទៅប្រេងដល់កាន់ដងទូចមកក្នុងបាយមិននៅបានបើងាយតែមើលអីអើយលើដល់អាចផ្សែងគ្រេដាក់យើងអីបោះហ្នឹងហើយបក់ត្រីមកលួចបក់ត្រីយកបាទបក់ហ្នឹងហើយផាក់ហ្នឹងតែបាច់វាអត់ទេបាច់វាថាវាមានត្រីធំអូហាញហ្នឹងត្រីធំតែលេងនិយាយលើសូដូចតែបាញ់ចំផ្អើត្រីធៀកបុកមកហ្នឹងទុកយកបោះមកហ្នឹងគាត់មួយទុកទៅគាត់ដាក់អាបាញ់មកអញហើយមកអញលើកយ៉ាងអង្គុយដល់ហុំទូនបែបអស់អានដាស់អូអូលាច់មកហើយកម្មការទៀតវាថាដល់ហោះអើយដល់ដាក់ហាឡាយដកមេទីឡងអត់ទេពួកខ្ញុំមិញស្មែងក៏ប្រេះនៅដើរអកំពេតបែតតាមមូលនឹងញ៉ាប់ទៅណាមែនអត់បាននិយាយថាអឺមកបងទៅដល់បាទហើយបងទៅតាមមានមកលោកបាទណែបងឡានហើយនៅពីព្រមទៅមកកាត់ដាក់លើមួយទៀតលីយ៉ាងមកលីយ៉ាងប្រាំងតាឡានហើយទៅជើងនេះចាំចូលនៅនេះសំខាន់ណាស់ងាយហើយមកទៅទៅជើងមកអាមយោគញាត2 3 2ទុយណាញាតអង្គឯងមកហ្នឹងហើយចាំតិចមកញាតបាញ់ហើយទៅមកបាញ់ហើយហើយអស់លេងបានចាប់តាហើយចឹងបានអស់យកណាំអូចយកណាំអូចបានដាក់ណាំអូចយើងខ្ញុំទៅចុះហ្នឹង1គីឡូដល់1គីឡូមកហ្នឹងដល់មកនេះគេមកកំប៉ុងវាប្រហែលជា3រៀល4រៀល15000ដុល្លារគូគូ3រៀល4រៀលហាកន្លះគីឡូមិនអាកោកាខ្ញុំនៅហ្នឹងអត់បងខ្ញុំចាំបងឲ្យទៅតាមទៅនោះហ្នឹងកូកាងវេកនៅលើនោះអញ
ទៅបកចាយបានដល់ក្បេតកន្លងទៅតាមថាកានតោហើយមានតែនោះទេអត់មានតែនោះទេដល់ទៅវិញខាងស្រះទាំងក្នុងឡានឯងឡានយោយកុំមិនខ្ញុំបាយរួយអំពុំមីងជំហាក់មិនតិចទៅ bắt to tiện mà chẳng có con ông phụ mình lực dư lực ta ba đây lớp bài đùa vậy và cái xùm mẹ con tam xùm múa đó con cùng khinh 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 nhằm lướn cho bắt không tam và để có một lúc bắt tay và chụp chặt lực dây nơi thơ tẹp bái thì ông phụ mình hay nơi liếp ui liếp ấy tiện bạn tẹo bái thơ toàn hỏi tẹo bái thơ thay bạn mày liệp nơi liệp ôi tẹo lục dây tầng phi tiện bạn lục dây men lục dây mỏi bạn chẳng ao con ông bố mình lục dây lục ta đã tua snack sai video nóc nong trên YouTube hoặc trên bạn tầm bạn chôn bạn chụp nè nơi video cài to tiện bạn cái đồng chuẩn bị bia khó chong nghe chia sẻ phải tốt bạn ao con bạn